បុណ្យអើយបុណ្យថ្លៃប្រសើរគប់ក្រុមគ្នាមានភ័ព្វធ្វើរាល់ថ្ងៃថ្ងៃនេះធ្វើបុណ្យអចាក្រៃនិស័យបុណ្យធំផ្ដាច់កំណាញ់គ្រប់អ្នកម្ចាស់ទានធ្វើទានទៅចិនមិនសោកសៅឬសោចសាញ់តាំងចិត្តជាធំគុំបងកាញ់ភក្ត្រាបង្ហាញញញឹមស្រងចិត្តសានរំភើបអរីករាយធ្វើបុណ្យសបាយពុំស្ដាយអស់ម្ចាំងទៀនចាំងក្មេញញឹមស្រងធ្វើពុំស្ដាយអស្មកោសលប្រមូលសាច់ញាតទួចិនឆ្ងាយមូលមកគ្រប់កាយធ្វើដំកលប្រជុំរូបរួមធ្វើកុសលជាផលរកសុខសម្បត្តិទានថ្ងៃនេះធ្វើបុណ្យថ្ងៃនេះបានធ្វើនៅបុណ្យធំប្រមូលជួបជុំញាតព្រៀងលៀនចូលចាប់កុសលផលបុណ្យទានជាស្ពានចម្លងទៅរកសុខអអើយសែនអកំរបានជួបជុំសន្តានឃ្លាឆ្ងាយស្រុកឥឡូវជុំជុំហើយឃើញមុខពេញដោយក្តីសុខព្រោះបុណ្យនេះអានិសង្សធ្វើបុណ្យតក្កណានេះជាយានជំនីជាចំឡងបុណ្យផ្ដល់សម្បត្តិ5នេះកងបុណ្យផងតបស្នង5ប្រការអានិសង្សធ្វើបុណ្យកឋិននេះជាយានជំនីជាចំឡងបុណ្យផ្ដល់សម្បត្តិ5នេះកងបុណ្យផងតបស្នង5ប្រការទី1សម្បូរពពួកញាតិទេពេលក្លៀងក្លៀតគ្មានរកគេទី3សម្បត្តិច្រើនហោហីទី4ប្រាជ្ញារហ័សណាស់ទី5រូបរាងស្រស់សោភីសំរុកស្រង្គីឥតលើខ្វះមុខមាត់ស្រង់ថ្លាដូចច័ន្ទរាំងគ្រប់ជៀនមិនថ្លាក្រឡាឡាយលោដល់បំផុតជីវិតខ្សែមិនធ្លាក់អបាយតុងនោះកាយស្គាល់តែរីករាយសុខលះលហើយហេតុនេះណាចូលបំពេញ សេរីសួស្តីដល់ថ្កាថ្កានដល់អ្នកម្ចាស់ទានដែលបំពេញអង្គញាតបងប្អូនដែលមូលមិញបំពេញកងការកុសលនេះសេរីសួស្តីភ្លឺប្រព្រាយមង្គលទាំងឡាយដល់ត្រចាំង